បងប្អូនជាទីស្រឡាញ់នៅថ្ងៃនេះដែលយើងប្រារព្ធយុបជា93ដែលយើងអធិដ្ឋានស្រាប់កាត់រហៅនៅពេលយើងធ្វើពិធីជាពីតាំងគោកដែលជាកលែងមរណសក្តិជាឱកាសមួយដ៏អស្ចារ្យសម្រាប់ជាពិសេសឲ្យយុវជនយុវនារីឲ្យយើងទាំងអស់គ្នាដែលជាគ្រួសារគ្រីស្ទបរិស័ទដើម្បីនឹករលឹកដល់របៀបដែលព្រះជាម្ចាស់ស្រឡាញ់យើងរបៀបដែលព្រះជាម្ចាស់ថ្ហៅយើងរបៀបដែលព្រះជាម្ចាស់ជ្រើសរើសយើងដើម្បីធ្វើដំណើរជាមួយព្រះអង្គអស់កលជានិច្ចតាមពិតថ្ងៃនេះយើងបានស្ដាប់គម្ពីរមកពីភាគការីអាម៉ូសហើយយើងឃើញរបៀបដែលព្រះជាម្ចាស់បានថ្ហៅគាត់អាម៉ូសគាត់មិនមកពីគ្រួសារមួយដែលជាគ្រួសារភាគការីគាត់មិនមកពីគ្រួសារមួយដែលជាគ្រួសារមួយពិសេសប៉ុន្តែដូចលោកអាម៉ូសនិយាយផ្ទាល់ខ្លួនពីដើមព្រះអង្គម្ចាស់យកខ្ញុំពីក្រោមហ្វូងគោហើយព្រះអង្គមានព្រះបន្ទូលមកខ្ញុំថាទៅចូលទៅថ្លៃភាគក្នុងនាមខ្ញុំប្រាប់អ៊ីស្រាអែលជាប្រជារាស្ត្ររបស់យើងព្រះជាម្ចាស់មិនជ្រើសរើសគាត់ដោយសារគាត់ជាមនុស្សពិសេសមិនជ្រើសរើសគាត់ដោយសារគាត់ចូលនៅក្នុងក្រុមគ្រួសារភាគការីមួយនិងគេជាភាគការីពីជីដូនជីតាកន្លងមកតាមពិតព្រះជាម្ចាស់បានជ្រើសរើសគាត់នៅក្នុងជីវិតសម័យធម្មតារបស់គាត់គាត់ជាអ្នកដែលហ្វុងគោដែលខ្វៀលគោនិងគាត់ជាមនុស្សម្នាក់ដែលរស់នៅក្នុងជីវិតធម្មតាប៉ុន្តែព្រះជាម្ចាស់បានជ្រើសរើសគាត់ពីជីវិតធម្មតាដើម្បីឲ្យគាត់ទៅជាអ្នកថ្លែងព្រះបន្ទូលរបស់ព្រះជាម្ចាស់ព្រោះបើយើងនឹកឃើញដល់ការថ្ហៅរបស់យើងម្នាក់នឹកឃើញដល់ការថ្ហៅរបស់គ្រីស្ទរបស់សន្តប៉ូលព្រះញីម៉ារីគឺព្រះជាម្ចាស់បានជ្រើសរើសនៅក្នុងជីវិតសម័យធម្មតាគេកំពុងនេសាទត្រីគេកំពុងសមាធិផ្ទះដូចព្រះញីម៉ារីគេកំពុងមានជីវិតនៅតាមភូមិគេកំពុងធ្វើបាបដល់គ្រីស្ទបរិស័ទដូចសន្តប៉ូលប៉ុន្តែព្រះជាម្ចាស់បានជ្រើសរើសដោយសារព្រះជាម្ចាស់ដឹងឆ្វេងយល់អំពីចិត្តគំនិតឯនៅពេលហ្នឹងទោះបីគេឆ្ងល់ក៏ដោយប៉ុន្តែគេទៅឯលោកអាម៉ូសបានស្ដាប់ព្រះបន្ទូលរបស់ព្រះជាម្ចាស់ទៅចូលទៅថ្លែងភាគក្នុងនាមយើងព្រះញីម៉ារីក៏ដូចគ្នាដែរលោកម៉ូសេក៏ដូចគ្នាដែរអាប់រ៉ាហាមក៏ដូចគ្នាដែរលោកប៉ូលក៏ដូចគ្នាដែរលោកសេឡាក៏ដូចគ្នាដែរទោះជាពេលវេលាដើម្បីគិតពិចារណាដែរដោយសារប៉ុន្មានដងខ្ញុំបានសួរសំណួរពីយុវជនយុវនារីខ្ញុំធ្វើដូចម្ដេចដើម្បីដឹងព្រះជាម្ចាស់ជ្រើសរើសខ្ញុំធ្វើដូចម្ដេចដើម្បីដឹងថាព្រះជាម្ចាស់មានគម្រោងការពិសេសសម្រាប់ខ្ញុំប៉ុន្តែខ្ញុំធ្លាប់និយាយច្រើនដងដែរនៅពេលយើងមានសំណួរនេះនៅក្នុងដួងចិត្តរបស់យើងតែខ្ញុំធ្វើដូចម្ដេចដើម្បីដឹងថាព្រះជាម្ចាស់ជ្រើសរើសខ្ញុំឬអត់មានន័យថាព្រះជាម្ចាស់កំពុងធ្វើការនៅក្នុងយើងហើយដោយសារមនុស្សទូទៅអត់មានសំណួរនេះទេមនុស្សទូទៅអត់ដែលគិតថាតើព្រះជាម្ចាស់ជ្រើសរើសខ្ញុំឬអត់មនុស្សទូទៅអត់ដែលគិតថាតើនៅអនាគតខ្ញុំអាចបម្រើព្រះសាគមនៅក្នុងរបៀបពិសេសឬអត់មនុស្សទូទៅអត់ដែលគិតទេប៉ុន្តែដោយសារមានមនុស្សមួយចំនួនយុវជនយុវនារីមួយចំនួនដែលគិតនេះឲ្យជឿថានេះជាព្រះជាម្ចាស់ដែលកំពុងធ្វើដំណើរនៅក្នុងជីវិតរបស់យើងនឹងទៅដើម្បីធ្វើអីនេះថ្ងៃនេះយើងមានគំរូដ៏ពិសេសបំផុតគឺព្រះយេស៊ូវផ្ទាល់ព្រះយេស៊ូវផ្ទាល់ដែលជួបជាមួយមនុស្សខ្វិនដៃខ្វិនជើងម្នាក់នឹងព្រះយេស៊ូវមានព្រះបន្ទូលទៅគាត់សូមព្រះអង្គលើកលែងទោសឲ្យរួចពីបាបហើយនៅពេលនោះគេឆ្ងល់គាត់មានអំណាចពីណាព្រះយេស៊ូវមានអំណាចពីណាដើម្បីលើកលែងទោសឲ្យរួចពីបាបដូច្នេះព្រះយេស៊ូវថែមទៀតឥឡូវនេះខ្ញុំបង្ហាញសមត្ថភាពអំណាចរបស់ខ្ញុំណែនាំឲ្យមនុស្សខ្វិនដៃខ្វិនជើងឲ្យឈរឡើងនិងដើរធម្មតាដូចពីមុនដូច្នេះមិនតែលើកលែងទោសឲ្យរួចពីបាបប៉ុន្តែណែនាំឲ្យគាត់មានជីវិតថ្មីនៅក្នុងរូបកាយរបស់គាត់ដែរដូច្នេះបើសិនជាយើងមើលទាំងពីរព្រះយេស៊ូវគ្រប់ពេលវេលាបានចិញ្ចឹមមហាជនបានណែនាំឲ្យអ្នកជំងឺមួយចំនួនព្យាបាលពីជំងឺបានណែនាំឲ្យមនុស្សដែលវង្វេងផ្លូវដូចជាមានជីវិតថ្មីដូចលោកហ្សាគេជាដើមដូចស្ត្រីសាម៉ារីជាដើមប៉ុន្តែនៅក្នុងពេលវេលាដែលព្រះយេស៊ូវណែនាំឲ្យគេមានជីវិតថ្មីនៅក្នុងរូបកាយនៅក្នុងដួងចិត្តរបស់គេព្រះយេស៊ូវបានបន្ថែម
ដើម្បីណៃនោមឲ្យគេមានជីវិតថ្មីនៅក្នុងផ្លូវវិញ្ញាណដោយលើកលែងទោសឲ្យគេឯប៉ុន្មានដងយើងបានស្ដាប់ព្រះយេស៊ូវដែលមានព្រះបងទូលថាសូមចូលឡើងទៅដោយសារជំនឿរបស់អ្នកបានសង្គ្រោះអ្នកហើយឯនេះជាអ្វីដែលប្រជាជនរបស់យើងទន្ទឹងរង់ចាំជាអ្វីដែលបងប្អូនដែលជាគ្រីស្ទបរិស័ទហើយដូចជាមិនទាន់ជាគ្រីស្ទបរិស័ទទន្ទឹងរង់ចាំទទួលជីវិតថ្មីនៅក្នុងរូបកាយជីវិតថ្មីនៅក្នុងដួងចិត្តជីវិតថ្មីនៅក្នុងផ្លូវវិញ្ញាណដូច្នេះប្រសិនបើយើងនៅឃើញដល់បេសកកម្មដែលយើងមាននៅពេលព្រះជាម្ចាស់ជ្រើសរើសយើងដើម្បីធ្វើជាអ្នកប្រកាសដំណឹងល្អដើម្បីជាអ្នកដែលក្លែងព្រះជាម្ចាស់មិនតែមនុស្សដែលទេសនាយ៉ាងពីរោះមិនមែនតែមនុស្សដែលមានកាយវិការនិងមនោបវត្តយ៉ាងធ្វេសប៉ុន្តែជាមនុស្សម្នាក់ដែលជាមើលឃើញសេចក្តីថោកកាសរបស់ប្រជារាស្ត្ររបស់ព្រះអង្គមនុស្សម្នាក់ដែលជាចូលយ៉ាងជ្រៅនៅក្នុងដួងចិត្តដើម្បីណែនាំឲ្យទទួលជីវិតដ៏បរិបូរណ៍មើលឆ្មាស់សាឡាថ្ងៃនេះយើងបានស្ដាប់សក្ខីភាពខ្លះៗដែរនៅកំពង់ធំមានខ្លះគេថានៅពេលឆ្មាស់សាឡាមកដល់ពីទីក្រុងភ្នំពេញនៅក្នុងអាទិត្យដំបងគាត់ទៅជួបជាមួយអ្នកជំងឺនិងនៅពេលនោះគាត់ឲ្យព្រៃកាយដោយសារសង្ស័យបានយកព្រៃកាយខ្លះរបៀបស្ងាត់ដែរដោយសារយើងធ្វើយ៉ាងម៉េចដើម្បីមាននំប៉័នប្លែកនៅក្នុងសម័យប៉ុលពតនេះប៉ុន្តែប្រហែលនៅក្នុងអាទិត្យដំបងគាត់អាចធ្វើបានដើម្បីជួបជាមួយអ្នកជំងឺមួយចំនួនដែលនៅមាននៅក្នុងជុំវិញទឹកដីនេះនិងដើម្បីឲ្យគេទទួលជីវិតមិនមែនតែព្យាបាលរូបកាយប៉ុន្តែឲ្យគេទទួលជីវិតតាមរយៈព្រះយេស៊ូវគ្រីស្ទដូច្នេះថ្ងៃនេះយើងមើលនេះអស់ហើយហើយយើងត្រូវតែអរព្រះគុណព្រះជាម្ចាស់ដែលបានប្រទានសម្រាប់ព្រះសាគមកម្ពុជាមរាសាក្សីដែលបានប្រទានសម្រាប់ព្រះសាគមកម្ពុជាបូជាចាមួយចំនួនអច្ឆរិយទេដែលប្រទាននិស្សិតទេវវិទ្យាល័យមួយចំនួនថ្ងៃស្អែកខ្ញុំទៅបិទឆ្នាំសិក្សានៅទេវវិទ្យាល័យហើយជាឱកាសមួយដើម្បីអរព្រះគុណព្រះជាម្ចាស់សម្រាប់ពេលមួយឆ្នាំដែលបានយកចិត្តទុកដាក់រៀនដើម្បីត្រៀមខ្លួនទៅជាអ្នកប្រកាសដំណឹងល្អដូចលោកអាម៉ូសពីដើមប៉ុន្តែថ្ងៃស្អែកជាឱកាសមួយដើម្បីនឹកឃើញដែរពី3ខែទៀតយើងបើកទេវវិទ្យាល័យសម្រាប់ឆ្នាំសិក្សាថ្មីហើយយើងសង្ឃឹមយុគនេះឲ្យមានយុវជនមួយចំនួនស្ដាប់ការថ្កោលរបស់ព្រះជាម្ចាស់ដើម្បីគូសទ្វារទេវវិទ្យាល័យនៅក្នុងខែ9ខែ10កាន់មុខនេះនៅក្នុងខែ8យើងមានបងស្រីសារ៉ិនដែលជាបងស្រីដុំបូស្កូដែលធ្វើភាគសច្ចាប្រនិធានអចិន្ត្រៃយ៍ហើយនៅពេលនោះយើងអរព្រះគុណព្រះជាម្ចាស់ប៉ុន្តែយើងសង្ឃឹមយើងមានយុវនារីមួយចំនួនដែលគូសទ្វារតាមក្រុមគ្រួសារបុព្វជិតាដើម្បីថាខ្ញុំបានស្ដាប់ព្រះបន្ទូលរបស់ព្រះជាម្ចាស់ដែរហើយខ្ញុំដឹងថាព្រះជាម្ចាស់ថាហៅខ្ញុំដើម្បីឲ្យខ្ញុំធ្វើដំណើរដើម្បីបម្រើព្រះសាគមតាមក្រុមគ្រួសារបុព្វជិតាមួយដូច្នេះយុគនេះជាឱកាសមួយដើម្បីប្រមូលគ្រប់សំណុំពរដែលយើងចង់ផ្ញើទៅព្រះជាម្ចាស់ទូលអង្វរព្រះជាម្ចាស់ដើម្បីឲ្យព្រះអង្គប្រទានកម្មករប្រទានគ្រូកងវិលប្រទានកសិករដើម្បីរួមរស់ជាមួយប្រជារាស្ត្ររបស់ព្រះជាម្ចាស់លើទឹកដីប្រទេសកម្ពុជានិងដើម្បីណែនាំឲ្យព្រះសាគមរបស់យើងបន្តមានជីវិតក្រែនេះជាក្រែដ៏មានជីវិតព្រះសាគមជាសញ្ញាសម្គាល់នៃព្រះជន្មរបស់ព្រះយេស៊ូវពិតមែនដូច្នេះយើងអរព្រះគុណព្រះជាម្ចាស់រួមជាមួយគ្នាដោយទូលអង្វរព្រះអង្គឲ្យព្រះអង្គប្រទានភាការីថ្មីយ៉ាងច្រើនដើម្បីថ្លែងព្រះគម្ពីរដើម្បីថ្លែងដំណឹងល្អរបស់ព្រះអង្គដើម្បីព្យាបាលទាំងរូបកាយទាំងដួងចិត្តទាំងវិញ្ញាណសូមព្រះវិញ្ញាណដ៏វិសុទ្ធបំភ្លឺយើងឲ្យរួមគ្នាលើកដំកើងសេរីរុងរឿងរបស់ព្រះជាម្ចាស់ជានិច្ច